បាទជំរាបសួរបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយចង់ចែកម្លែកទៅកាន់បងប្អូនទាំងគ្នាទាក់ទងជាមួយនឹងបញ្ហាកូនទាទុនជើងបងប្អូនអញ្ចឹងបញ្ហាកូនទាទុនជើងវាអាចមកពីកត្តាធំពីរបងប្អូនអញ្ចឹងទី1វាអាចជំងឺចូលជំនឿថាកូនទាយើងវាអាចមានជំងឺករោគអីជាដើមអញ្ចឹងវាអាចធ្វើឲ្យកូនទាយើងទុនដៃទុនជើងដូចគ្នាហើយមួយទៀតបញ្ហាកង្វះវីតាមីនបងកង្វះវីតាមីនវាធ្វើឲ្យសាច់ដុំទារបស់យើងខ្សោយឆ្អឹងខ្សែខ្សោយសរសៃខ្សោយអញ្ចឹងការទ្រទម្ងន់ខ្លួនរបស់វាក៏ពិបាកក្នុងការទ្រខ្លួនដែរអញ្ចឹងវាធ្វើឲ្យកូនទាយើងទុនជើងដើរកើតបងខ្លះក៏គាត់ហៅថាទាប៉ាប់អីអញ្ចឹងទៅតាមតំបន់អញ្ចឹងណាអញ្ចឹងលក្ខណៈសម្គាល់ថាយើងធ្វើម៉េចបានដឹងថាកូនទានឹងឈឺឬក៏កូនទានឹងខ្វះវីតាមីនអញ្ចឹងទី1កូនទាដែលវាខ្វះវីតាមីនមានន័យថាការធំធាត់របស់វាធម្មតាហ្នឹងបងចឹងហើយការធំធាត់របស់វាធម្មតាវានៅស៊ីចំណីកែវភ្នែកវានៅភ្លឺថ្លារោមវានៅភ្លឺរលោងគ្រាន់តែបញ្ហាមួយគឺវាដើររួចគឺវាទុនជើងងើបឡើងគឺញ័រជើងដើររួចចឹងហ្នឹងបងហើយដូចបងឃើញអញ្ចឹងតាក់ស្ដែងគឺវានៅមានកម្លាំងកំហែងប្រហាប់ធម្មតាអញ្ចឹងណាអញ្ចឹងយើងអាចហើយមួយទៀតយើងមើលលីម៉ូវាបងអញ្ចឹងវាអត់មានបញ្ហារីករុះអីទេគឺវានិយាយរួមសុខភាពវាធម្មតាទាំងអស់នេះបងជាក់ស្ដែងបងមើលអញ្ចឹងទៅលីម៉ូវាធម្មតាពណ៌ធម្មតាវាអត់មានរាកសលីខៀវរាកពណ៌ប្រផេះអត់ទេបងអញ្ចឹងបញ្ហាកូនទានេះបើតាមយើងមើលគេហៅថាវាខ្វះវីតាមីនហើយមួយទៀតបើសិនជាវាឈឺយើងមើលមិនដឹងថាវាឈឺអញ្ចឹងបើសិនជាវាឈឺវាទី1វាស្លេកស្លាំងបាទហើយភ្នែកវាអាចឡើងក្រហមឬក៏ហើមមុខហើមភ្នែកហើយវាស្មើអត់ស៊ីចំណីទេទឹកក៏អត់ចង់ផឹកចំណីក៏អត់ចង់ស៊ីនៅស្ងៀមស្រកគីឡូអាហ្នឹងសម្គាល់បានថាទាយើងឈឺហើយអញ្ចឹងបងអញ្ចឹងការព្យាបាលទាឈឺនិងទាខ្វះវីតាមីនពីរផ្សេងគ្នាបងអញ្ចឹងទាឈឺយើងត្រូវប្រើប្រាស់ថ្នាំសម្រាប់ព្យាបាលវាអញ្ចឹងដូចជាឧទាហរណ៍ថាមានអាម៉ុកស៊ីលីនឡាំងកូស្ពេចឬក៏ប្រភេទថ្នាំផ្សះឲ្យផ្សេងជាដើមអញ្ចឹងទៅអញ្ចឹងមួយទៀតបើសិនជាក្នុងករណីថាវាខ្វះវីតាមីនដោយកូនទាយើងជាក់ស្ដែងនេះវាខ្វះវីតាមីនអញ្ចឹងដំណោះស្រាយរបស់វាយើងមានបងអញ្ចឹងយើងត្រូវផ្ដល់វីតាមីនឲ្យវាគឺយើងអាចផ្ដល់ដូចជាវីតាមីន B complex ក៏បានដែរបងវីតាមីនបាទហើយប្រភេទវីតាមីនមួយទៀតហ្នឹងដែលល្អប្រសើរហ្នឹងបងអាចឲ្យវីតាមីនប្រភេទ A D ត្រអឺបងអញ្ចឹងវីតាមីនហ្នឹងគឺល្អសម្រាប់កូនសត្វសម្រាប់សត្វចិញ្ចឹមយើងគឺវាជួយពង្រឹងប្រព័ន្ធរាងកាយឲ្យល្អហើយវាជួយបណ្ដោះទៅលើឆ្អឹងបងជំនឿថាផ្ដោតសំខាន់ទៅលើឆ្អឹងសាច់ដុំធ្វើឲ្យសាច់ដុំហើយនឹងឆ្អឹងឆ្អែងទាយើងវាមានសុខភាពល្អរឹងមាំល្អវាជៀសឆ្ងាយផុតពីជំងឺពីអាការៈទុនជើងអញ្ចឹងណាបងហ្នឹងហើយអញ្ចឹងការចែកម្លែកខ្ញុំមានខ្លីប៉ុណ្ណឹងបងដោយសារយើងអត់សូវមានពេលវេលានិយាយបានច្រើនទេអញ្ចឹងអាចចែកម្លែកជូនបងបានខ្លីប៉ុណ្ណឹងហ្នឹងហើយអរគុណច្រើនបងជម្រាបលាដល់អ្នកគ្នាបាទ